នេះគឺជាមន្តជុលដែលខ្ញុំចាប់ដើមទៅធ្វើនេះទឹក3លីត្រផ្សេងមានមកណាមានផ្សេងមកណាទីនេះយើងឆ្នាំងដតេហើយនេះជាក្រានគេដែលយើងត្រូវចាប់ដើមធ្វើបងចាក់ទឹកអញ្ចឹងឥឡូវខ្ញុំដាក់ចូលគ្នាជាមួយគ្នាទាំងអស់ទឹកមេទឹក1លីត្រកន្លះ3លីត្រអូវាយសេថ្ងៃខែឲ្យតិចមើលខ្ញុំបិទដល់ចាំសេយើងនិយាយទៅមកទៅថ្ងៃហ្នឹងថ្ងៃទី26ខែ7ឆ្នាំ2020បងបើកភ្លើងគេនេះសិនអូខេអូខេហើយយើងបើកទៅអស់ហ្នឹងហ្នឹងបានកុំអស់ពេកកុំអស់ពេកហ្នឹងក្មមនៅគឺយើងម្ដងបងលើកដាក់បាទចាប់ដើមណាចូលយើងចាប់ដើមហើយនេះគឺកូនទាកូនមន់គឺយើងនៅមួយគ្នាទាំងអស់ហើយនេះគឺកម្ដៅភ្លើងដែលយើងបើកអានេះវាជាចូលដល់100អង្សាអញ្ចឹងគឺពេលវេលាដែលខ្ញុំធ្វើគឺនៅម៉ោង 9:25 នាទីចាប់ដើមហ្នឹងហើយអញ្ចឹងចាំមើលប្រហែលជាម៉ោង 10:25 នាទីមុនម៉ោង 10:25 នាទីខ្ញុំនឹងចាប់ដើមឆែកមើលម្ដងប៉ុន្តែបើសិនជាក្នុងករណីដែលវាពុះគឺតែ5នាទីគឺវាពុះហើយបើសិនជាវាមានអនុភាពមែនបើវាក្នុងបើសិនជាអត់មានវាពុះមែនអត់តែបើវាមានអូខេអត់ទេយកទៅ5នាទីពុះហើយលឿនទៀតអាហ្នឹងនៅចាប់ត្រេកអត់ទេចាំមើលជាក់ស្ដែងដឹងជាក់មិញយើងអត់ទេខ្ញុំមិនមិនកុំប៉ះកុំប៉ះជុកនៅហ្នឹងយកទៅ10វិញពូ5ទីទេបាទ5ទីតែថាពូទៅពូដល់ចាប់ហើយពូពូតែពូគេមិនដឹងថាតែដល់ពុះដល់លើទីអឹងអឹងរួចជាស្រេចហ្នឹងហើយបាទប៉ុន្តែគាត់ថាទឹកអាចលុបបានដាក់ទឹកស្រីវាខយលឿនដល់ខយលឿនហើយយើងទៅហេតដាក់អើលុបហិចអស់ហើយបូតមកលើដាក់ទៅគំនិតនឹងខលទាំងអស់ទឹកជាទឹកសម្រាប់ទឹកទៅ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 បងទីចាស់បាទទីចាស់នេះខ្ញុំបងមនហ្នឹងហើយឥឡូវមកពីអ្នកនំមើលអូខូខូនេះរត់ទៅបាទចុះណា
ពុះទេពុះទេសិនចឹងនៅលើអវ័យពុះចូលឆ្ងាញ់តោះចូលអូចូលច្បាស Yeah.